សេចក្តីជូនដំណឹងស្ដីពីកម្មវិធីវះកាត់ដោយឥតគិតថ្លៃរៀបចំដោយអង្គការស្នាមញញឹមកម្ពុជារដ្ឋបាលខេត្តពោធិ៍សាត់មានកិត្តិយសសូមជម្រាបជូនដំណឹងដល់សាធារណជនទូទាំងខេត្តពោធិ៍សាត់ឲ្យបានជ្រាបថាអង្គការស្នាមញញឹមកម្ពុជាក្រោមការឧបត្ថម្ភពី PCCA Group នឹងរៀបចំការវះកាត់ដោយឥតគិតថ្លៃជូនអ្នកជំងឺមាត់ឆែបក្រអូមាត់ឆែបនិងពិការមុខមាត់ផ្សេងៗនៅមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ដោយមានអ្នកស្ម័គ្រចិត្តជាជនជាតិម៉ាឡេស៊ីនិងខ្មែរដែលមានជំនាញបទពិសោធន៍ផ្នែកវេជ្ជសាស្ត្រនឹងចូលរួមនៅថ្ងៃទី20និង21ខែឧសភាឆ្នាំ2024ខាងមុខនេះការពិនិត្យអ្នកជំងឺធ្វើឡើងនៅថ្ងៃទី19ខែឧសភាឆ្នាំ2024អាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋដែលមានកូនចៅក្រុមគ្រួសារដែលមានជំងឺដោយបានរៀបរាប់ជូនខាងលើមេត្តាទំនាក់ទំនងតាមរយៈលេខ Telegram 012 655 786ឬទូរស័ព្ទ023 211 405 012 655 786 096 846 69 ឬនៅមជ្ឈមណ្ឌលស្នាមញញឹមនៃមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតមហាវិថីកងយុទ្ធពលខេមរភូមិន្ទផ្លូវលេខ271ជាន់ទី3អគារវះកាត់និងកែលម្អសូមអរគុណ។